នឹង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 ជុំមែនមកជុំមកជុំនោះនឹងទេប្រូសង្ស័យសង្ស័យសង្ស័យមកជុំនោះនឹងតាមមើលអូខេអូវាងាប់ទៀតមែនចេកចេកយូចេកអស់ចឹងភ្លើងភ្លើងភ្លើងអូខេជុំនេះលឿនទៅលឿនទៅហ្មងទេទឹកស្អុតជូរទេអូអានឹងអឺអឺងាប់តាឡោហើយងាប់តាឡោហើយសួរបួរតិចអ្នកទាំងអស់គ្នាងាប់តាឡោអឺអានឹងគាត់បានទេតាឡូតទៀតតែខ្ញុំឃើញមិនស្រួលខ្ញុំឡូតហើយចំលឿនទៅលឿនទៅចឹងអឺសាមអត់ហើយអឺវាងាប់មែនអឺបាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាយើងវិលត្រឡប់មកកាន់វីដេអូថ្មីទៀតហើយនៅក្នុង Channel Like X នៅក្នុងហ្គេមប៉ែដិនគឺជាហ្គេមខ្មែរទាំងអស់គ្នាហ្នឹងហើយគឺហ្គេមខ្មែរទេហ្នឹងហើយហើយនេះគឺជាអសរដែលតាក់ទងទៅនឹងប្រវត្តិរបស់ហ្គេមមួយហ្នឹងឬក៏ប្រវត្តិរបស់ប៉ែហ្នឹងហើយអូខេគឺនិយាយចំអ្នកទាំងអស់គ្នាអាចអានជាមួយនឹងអសរហ្នឹងបានខ្ញុំអត់តន់ចុចរំលងឬក៏ skip វាទេនឹងឲ្យអ្នកទាំងអស់គ្នាជួយអានទាំងអស់គ្នាហ្នឹងហើយពួកអីហ្គេមមួយនេះខ្ញុំធ្លាប់ដែលលេងយូរហើយប៉ុន្តែឥឡូវខ្ញុំយកមកលេងវិញខ្ញុំខានលេងមកហើយជិះខ្ទង់ចិត្តមួយឆ្នាំហើយអ្នកនរគ្នាគឺហ្គេមនោះក៏ចេញយូរដែរហ្នឹងហើយចេញយូរដែរហើយហើយមានដែលគេថាជាលក្ខណៈហ្គេមខ្មែរហើយនិយាយចំទៀតគឺថាអត់ដែរឃើញមាននៅក្នុងដែល YouTube ទេខ្ញុំសើចដែរដែរឃើញមានអញ្ចឹងខ្ញុំគិតថាមានប្រហែលជាខ្ញុំសើចទៅខុសមិនដឹងអីមិនដឹងអាចជាស្រ័យមែនទេហ្នឹងហើយហើយបើសិនជាចូលចិត្តនឹងជាមួយនឹងហ្គេមនេះកុំភ្លេចជួយចុច Like ដើម្បីគ្រប់គ្រងហ្គេមខ្មែរទាំងអស់គ្នាហ្នឹងហើយអូខេគឺអានេះគឺជាដំណើរដើមតោងស្អីផ្សេងៗតាក់តោងនឹងស្អីស្អីអញ្ចឹងខ្ញុំអានអត់ចង់តន់ហើយពួកអីលឿនលឿនពេកហើយណាមើលទៅចាក់អរមមកកន្លែងនឹងដែរហ្នឹងហើយគឺតម្រូវឲ្យយើងគិតពីប្រែដោយបានពួកប្រែវាចាំអាស៊ីយើងហើយយើងទៅទិញណត់ជូឬក៏ទៅទិញយោជែកទិញអីចឹងហើយនឹងធ្វើម៉េចឲ្យគិតពីប្រែនឹងបានកុំឲ្យប្រែដេញតាមតន់ហ្នឹងហើយតែតែតែប្រែដេញតាមតន់គឺថាគាត់នឹងជន់ហើយជន់ទៅលើឆាច់តែម្ដងបាទអូខេតោះកុំឲ្យខាតពេលយូរតោះយើងទៅតែម្ដងបាទអូខេឥឡូវយើងចេញដំណើរហ៎បាទចេញដំណើរជេកហ៎បាទខ្ញុំពិបាកលេងអ្នកនរគ្នាចង់និយាយថាវាពិបាកគិតមែនតើអត់ជំនាញវាអត់សូវដែរលេងយ៉ាប់ហ្នឹងអ្នកនរគ្នាអូខេអាហ្នឹងយើងក្រាបវាអូនអូខេឆ្វេងឆ្វេងឆ្វេងអ៊ីចាបាទតេះកូជីបាទខប់សេរីសួរបួតិចបាទចោលមកហោះគុំម្លេះអឺងាប់បាត់អើយអ្នកនរគ្នាអ្នកនរគ្នាអត់ដឹងទេចូលទៅលេងសាមអត់ដឹងថាលក្ខណៈម៉េចហើយខ្ញុំទូរស័ព្ទខ្ញុំលេងប្តីទៀតដល់ពេលអញ្ចឹងទៅខ្ញុំចុចចាំមកកន្លែងកន្លែងរត់ដល់ពេលអញ្ចឹងពេលខ្លះទៅរត់បុកនេះមនុស្សងប់នេះទៅហ្គេមខ្ញុំគិតថាវាពិបាកលេងមែនទែនហ្នឹងហើយអត់ស្រួលលេងទេខ្ញុំគិតថាអត់ស្រួលលេងទេពិបាកលេងទាំងអស់នេះក៏ប៉ុន្តែសប្បាយមួយយ៉ាងដែរមួយវិញទៀតគឺ Hero របស់យើងគឺខ្មែរសុទ្ធសាតែម្ដងបាទខប់សេរីតែម្ដងហើយទៅមុខមានវាស្រែវាអីអញ្ចឹងអានេះភ្លឺប្រហែលជាភ្លឺស្រែព្រឺស្រែចាប់ឯដើមធំធំហ្នឹងអ្នកនរគ្នាមែនទូទូចណាមើលទៅនេះពិតអូខេហើយមានភ្លើងអើយលយខប់សេរីតែម្ដងបាទតោះសួរបួប្រូអាហ្នឹងហក់បំផុតហក់មួយទៀតឆ្វេងអូខេអឺងាប់ទៀតបាទអូអាកន្លែងហ្នឹងកន្លែងលូហ្នឹងខ្ញុំចេះច្រឡំរហូតសាមហ្មង300តោះទៀតអាកន្លែងលូហ្នឹងខ្ញុំកិច្ចបំផុតហ្មងចង់3 4ដងនេះអាជាស្រ័យនរនេះបើសិនជាជួយជិះកុំផ្លែជួយឡាយម្នាក់មួយផងហ្នឹងហើយអឺវាបានហក់ទៀតមិញសួរបួរប្រូសួរបួរអូខេតោះហ្នឹង
សួរបួរប្រូអូខេអូមែបានយកជ័យទៀតខ្ញុំខ្លាចតែងប់ទៀតហ្នឹងសួរបួរអឺចំសាមហ៎អឺដល់កហ្មងអានេះធ្លាក់ទឹកគឺធ្លាក់អូសាមហ្មងដល់នេះតោះតោះមិនសាទៀតមើលចង់ដឹងទឹកដៃយើងទៀតមួយដៃធ្លាប់លេងខ្ញុំពិបាកដែរហ្នឹងហើយអានេះលក្ខណៈដូច survival ដែរហ្នឹងសងព្រេងដែរតាវាជាលក្ខណៈអញ្ចឹងខ្លះដែរយើងអាចយល់អញ្ចឹងវិញអូខេហក់អឺវាហក់យ៉ានេះវាប្រញាប់ហក់ពេកអានេះវាទួយពេកតោះនេះដល់ពេលផ្លូវវាទួយពេកអញ្ចឹងទៅអូខេយើងបានជែកតោះសួរបួរសួរបួរលឿនហ្មងអត់ទេអត់ទេគោនេះខ្លាយប្រែដែរណាងប់ទៅអឺអានេះខុសផ្លូវតែបន្តិចក៏បានដែរតោះនេះចេញផ្លូវតែបន្តិចក៏បានដែរចេញគេថាងប់តែម្ដងបាទអត់រស់ទេតោះតទៀតអ្នកនរអស់នេះកុំតន់សាំហ្នឹងហើយគឺជាហ្គេមខ្មែរអ្នកនរអស់នេះអាចធ្វើការដោនឡូតបាននៅក្នុង Play Store App Store ក៏វាមានដែរតាមមើលពួកអីហ្គេមវាចេញយូរដែរហើយឆ្វេងប្រូឆ្វេងអូខេម្លងភ្លើងមួយខប់ស្រីក្រាប់នឹងលយតាក្រាប់ទៀតអូខេអានេះមានក្រាប់លក្ខណៈដាំដងអូខេអូយូចេញបានតែមួយដោះកបហើយអីថាសុបូប្រូងប់ទៀតបាត់ហើយអឺញោមមកញោមគិតកន្លែងនេះអរុយមែនឥឡូវចង់ក្រោយញោមជាមួយញោមឆ្វេងម្ដងញោមមកដល់ខាងស្ដាំវិញញោមសុំទៅឆ្វេងម្ដងហ្នឹងហើយអូនិយាយជាប់រហូតជាមួយញោមទៅឆ្វេងម្ដងឥឡូវមកស្ដាំតិចអូខេហើយញោមតោះយើងបត់ឆ្វេងហ្នឹងញោមគិតថាបបាក់លេងមែនតេនហ្មងណាតោះនេះបបាក់លេងមែនតេនណាចាំមើលអានេះយើងបត់ឆ្វេងហ្នឹងយូជែកអស់អូខេបើកអូខេឆ្វេងអូខេឡងទៀតអូអានេះក្រាប់អូខេយ៉ាសុបួរអាហ្នឹងគាត់បានណាហ្នឹងជុំមែនមកជុំនោះហ្នឹងទេប្រូសង្ស័យមកជុំនោះហ្នឹងតាមមើលអូខេអូវាងាប់ទៀតមិញជែកឯងជែកអស់ចឹងភ្លើងអូខេចាំតែលឿនទៅហ្មងវិញទឹកស្នោតជូទៀតអូអាហ្នឹងអឺងាប់តែឡោហើយងាប់តែឡោហើយសួរបួរតិចអ្នកទាំងអស់គ្នាងាប់តែឡោអឺអាហ្នឹងក៏បានដែរតលោតទៀតតែខ្ញុំឃើញមិនស្រួលខ្ញុំលោតហើយចាំលឿនទៅចឹងអឺសាមអត់ហើយអឺវាងាប់មិញអឺចំងាប់បាត់អឺចំជ័យបងអស់នេះហ្នឹងហើយឥឡូវយើងចង់ដឹងទឹកដៃចុងក្រោយរបស់យើងយ៉ាងម៉េចខ្ញុំលេងអាចុងក្រោយខ្ញុំឈប់លេងចាំមើលវគ្គក្រោយវីដេអូក្រោយទេបើមិនមានការសំណងពោះខ្ញុំនឹងលេងបន្តអូខេតោះម្ដងទៀត continue តោះចាំមើល fright ហ្នឹងក៏ខ្លាំងម្លេះខ្លាំងខប់ស្រីមកមានអនស្អីបានអូយដល់កមកអ្នកទាំងអស់គ្នាតាមអានេះនិយាយទៅថាខុសផ្លូវតាន់តិចងប់តែម្ដងបាទអត់មានចាំអីណាឲ្យយើងនេះទេសាដាំទាំងអស់អូខេយកទេគោបើកខប់ស្រីតែម្ដងបាទហក់មួយឆ្វេងហក់មួយទៀតវ៉ាវខប់ស្រីបាទហក់មួយទៀតហ្នឹងអានេះក្រាបក៏បានដែរអូខេអឺវាគៀកបត់មែនតេនហ្មងខ្ញុំសង្កេតថាអត់តន់វាអឺវាងប់មិញអូខេហក់មួយទៀតអានេះកង់ឡានឯងសម័យនេះមានកង់ឡានទេបងអី
ដល់កងប្រែនេះវិញអូខេហក់អូប៊ីងប់មិញអឺលឿនទៅលឿនទៅទៀតហើយបងប្អូនគេលឿនទៅលឿនទៅទៀតហើយភ្លើងភ្លើងភ្លើងប្រូហក់ទៀតបាទអូខប់មែនទេសួរបួតិចបាទកន្លែងវាស្រែលួយមែនទេអឺអឺបោះយកហើយប៊ីងប់មិញអាកន្លែងនិយាយទៅឲ្យតែមានចឹងចឹងអីហ្នឹងអត់ស្រួលហីអានេះក៏មានបញ្ហាដែរអូខេអូក្រាបបានទៀតលឿនទៅលឿនទៅទៀតអ្នកបងប្អូនហើយអាលឿនហ្នឹងទំនងប្រែកវាលឿនដែរតាមើលហើយអាងឹតអាងឹតបាក់មើលមែនទេអូខេអាហ្នឹងក៏ត្រូវលោតដែរអឺយើងភ្លេចយកចេកទៀតអឺសាមអត់ហើយអឺមើលចេកដាក់អឺអត់អីដែរអត់អីដែរអឺអឺបោះយកក៏អាអ្នកហក់ហ្នឹងក៏វាដកកដែរអឺអឺរហូតអូខេគឺថាកំពុងរត់យ៉ាងលឿនទៅលឿនទៅអ្នកបងប្អូនដឹងយ៉ាងណាចឹងនេះងាប់ទៀតឡោះអឺទឹកបដ ாய் ចប់ញ៉េសាមហ្មងណោះអូខេហ្នឹងហើយវីដេអូមីហ្នឹងមានតែប៉ុណ្ណឹងទេតាមពិតមានបន្តទៀតប៉ុន្តែដសាញុំលេងទៅឃើញលទ្ធផលចេញមកអត់រួចទេបាទហ្នឹងហើយធ្លាក់ទឹកក៏ងាប់ប្រាត់ជន់ក៏ងាប់អីក៏ងាប់ងាប់ទាំងអស់ឲ្យធ្វើម៉េចឲ្យយើងរត់ទៅបើថារត់ទៅមិនបើកាន់តែលឿនទៅលឿនទៅពេលខ្លះទៅវាបត់បែនលឿនលឿនមែនទែនហើយផ្លូវរៀងងឹតទៀតហ្នឹងហើយអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដើម្បីតាមដានទស្សនាវីដេអូបន្តទៀតកុំភ្លេចជួយចុច like អ្នកមួយជួយ comment នៅខាងក្រោមផងហើយជួយដែល subscribe ដាក់រូបកណ្ដឹងផងហើយអ្នកទាំងអស់គ្នាបើសិនជាបានចូលមើលអញ្ចឹងកុំភ្លេចចុច like នៅក្នុងវីដេអូនឹងម្នាក់មួយមកហ្នឹងហើយចុចឲ្យហើយពេលដែលខ្ញុំផុសអ្នកទាំងអស់គ្នាក៏បានឃើញភ្លាមភ្លាមដែរពួកឯ notification អាស្រ័យទៅលើអ្នកទាំងអស់គ្នាបានចុច like ទេបើសិនជាអ្នកទាំងអស់គ្នាមើលហើយបានចុច like គឺដែល notification ពេលខ្លះវា load ពេលខ្លះវាអត់ប៉ុន្តែបើអ្នកទាំងអស់គ្នាធ្វើការបានជួយ like គឺ notification គឺវា load មកភ្លាមៗហើយលឿនទៀតហ្នឹងហើយអរគុណអ្នកទាំងអស់គ្នាបើសិនជាចង់តាមដានកុំភ្លេចចុច subscribe ទាំងអស់គ្នាផងដែរអរគុណសូមគោរពនិងជម្រាបលាជួបខ្ញុំបាទនៅវីដេអូក្រោយៗទៀតបាទសូមអធិស្ឋានរកកំហុស